ឆ្នាំងសាក់គឺជាឧបករណ៍ដ៏ចាំបាច់មួយក្នុងការបញ្ចូលធម្មពលទៅកាន់ទូរស័ព្ទឬ tablet របស់យើងតែប្រសិនបើវាមានគុណភាពអន់មិនមែនជារបស់សុទ្ធនោះយើងប្រកាសជាមិនអាចសាកថ្មបានចាប់ពេញនោះទេហើយវាក៏បង្កជាបញ្ហាផ្សេងៗទៅដល់ទូរស័ព្ទរបស់យើងទៀតផងដែរចុះប្រសិនបើឆ្នាំងសាក់ចាស់របស់យើងខូចឬក៏បានបាត់នោះតើយើងត្រូវធ្វើដូចម្តេចទិញថ្មីអាចនឹងមិនទទួលបានរបស់សុទ្ធហើយក៏មានតម្លៃថ្លៃផងដែរតែបើប្រើឆ្នាំងសាក់ម៉ាកដទៃនោះវាក៏បីមានគុណភាពល្អនិងមានស្តង់ដារត្រឹមត្រូវទាំងនេះគឺជាឆ្នាំងសាក់ទូរស័ព្ទ tablet គុណភាពល្អមួយដែល Konfulon អាងថាវានឹងអាចប្រើបានជំនួសឆ្នាំងសាក់ចាស់របស់អ្នកឆ្នាំងសាក់របស់ Konfulon នេះបានផលិតឡើងដោយគ្រប់ទៅតាមស្តង់ដារត្រឹមត្រូវអាចបញ្ជូនថាមពលអគ្គិសនីទៅកាន់ទូរស័ព្ទឬ tablet របស់អ្នកជាមួយនឹងកម្លាំងថេឆាប់ពេញនិងមិនអាចបង្កជាបញ្ហាដល់រីសេដោយដុំសាក់ដែលមានតម្លៃថោកថោកបាននោះទេម៉ូដែលនេះអាចបញ្ចេញភ្លើងបានកម្រិត 2.1 អំពែអាចសាកទូរស័ព្ទទូទៅបានគ្រប់ម៉ូដែលរន្ធ USB បែងចែកជា2មួយសម្រាប់ទូរស័ព្ទ Android និងមួយទៀតសម្រាប់ពពក iPhone អាចសាកបានព្រមគ្នាតែម្ដងក្នុងពេលតែមួយដល់ឡាយចំពោះម៉ូដែលមួយនេះវិញវាមានរូបរាងស្រស់ស្អាតជាងជាមួយនឹងសុំព័ទ្ធជុំវិញពណ៌ទឹកមាសហើយលក្ខណៈពិសេសរបស់វានោះគឺវាអាចបញ្ចេញភ្លើងបានកម្រិត 2.4 អំពែដែលមិនត្រឹមតែអាចប្រើប្រាស់ដើម្បីសាកទូរស័ព្ទតែប៉ុណ្ណោះទេតែយើងអាចប្រើប្រាស់វាដើម្បីសាក tablet បានផងដែរប្រសិនបើអ្នកគិតថាឆ្នាំងសាក់ទាំងពីរខាងលើនេះនៅមិនទាន់គ្រប់គ្រាន់ទៀតនោះអ្នកក៏អាចជ្រើសរើសយកម៉ូដែលមួយនេះបានដែលវាមានទំហំកាន់តែធំនិងមានរន្ធដោត USB រហូតដល់4រន្ធឯណោះម៉ូដែលនេះវាអាចបញ្ចេញថាមពលបានខ្លាំងរហូតដល់កម្រិត 4.2 អំពែអាចឲ្យយើងសាកឧបករណ៍បានច្រើនក្នុងពេលតែមួយដែលអាចឲ្យយើងសន្សំរន្ធព្រីភ្លើងក្នុងផ្ទះបានច្រើនទៀតផងដែរចំពោះរន្ធទាំង4នេះអាចប្រើប្រាស់ដើម្បីសាកទូរស័ព្ទដូចជា iPhone Android iPad ឬ Tablet Android ជាដើមឆ្នាំងសាក់ទាំង3ម៉ូដែលខាងលើនេះមិនត្រឹមតែអាចប្រើប្រាស់ដើម្បីជំនួសឆ្នាំងសាក់ចាស់ដែលបានបាត់ឬខូចរបស់អ្នកប៉ុណ្ណោះនោះទេក៏ប៉ុន្តែវាក៏អាចជួយសន្សំសំចៃច្រើនទៀតផងដែរព្រោះអីត្រឹមឆ្នាំងសាក់តែមួយវាអាចសាកឧបករណ៍បានច្រើនមិនចាំបាច់ទិញឆ្នាំងសាក់ច្រើនយកមកប្រើប្រាស់នោះទេអ្នកទាំងអស់គ្នាក៏អាចរកជាវឆ្នាំងសាក់នេះបាននៅតាមបណ្ដាហាងលក់គ្រឿងបរិក្ខារទូរស័ព្ទនានាឬនៅតាមហាងលក់គ្រឿងអេសេសរីកុំហ្វូឡុនដែលផ្ទាល់ក៏បានដែលម៉ូដែលនេះមានតម្លៃ $7.5 model ពណ៌ទឹកមាសនេះមានតម្លៃ $8.5 និង model ដែលធំជាងគេមានរន្ធដល់ទៅ4នេះមានតម្លៃ $8.5